ពណ៌អាច ចុយព្រោះអាចទៅដើរចូលទៀតសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកលេង challenge ថាពណ៌អីដែលចូលចិត្តគឺត្រូវតែដើរទៅមុខអ្នកមិនឈានអញ្ចឹងណាបងប្អូនទាំងអស់គ្នាតែឥឡូវចាប់ដើមសួរអូន យើងហើយណៅ តោះ តាមសួរណាពណ៌ខៀវ ដើរចូលមកចូលចិត្ត ពណ៌ក្រហម ចូលចិត្តដើរចូល ពណ៌លឿង ទៀត ពណ៌អាច ចុយព្រោះអាចទៅដើរចូលទៀតអឺម៉ានេះអូនគ្នាចង់បែកថ្លើម ដាក់ធ្លាក់តាមលខំ ហើយលេងឈឺឈឺមែនហ៎ មកដល់មកចិត្តខ្ញុំនេះ ឯងบอกគ្នា ហើយបងអាចបងអាចដើរចូលដែរ អាบอกគ្នាស្រឡាញ់ឯងមិនដើរចូល តែប្រហែលបងអាចមិនដែរដើរចូលដែរអាចស្រឡាញ់ហ្នឹងចឹង ឡានជាសួរមកហើយឡានយកពណ៌អាចមិញចូលចិត្តដែរ បើថាតែចង់នឹងចិត្តគេយើងដែរចូល អឺ មិនដើរចិត្តខ្ញុំឯងមុខចឹងហ្នឹងខ្ញុំមិនស្រឡាញ់ទេខ្ញុំស្រឡាញ់ហើយ ធ្វើឈប់ហើយពេលរបស់មិននិយាយទៀតថាអញ្ចឹងមិនឥឡូវមិននិយាយទៀតនឹងដាក់ខ្ញុំ ហើយគ្នាលះបង់ប៉ុណ្ណឹងនៅលេងចរិតដាក់គ្នាទៀតដល់ថ្នាក់គ្នាពណ៌អាចគ្នាដើរចូលហើយនៅអត់យល់ ហើយមិនអាចអីទេបងអាចដើរចូលដែរ chứបើឡានយកដើរចូលបាយធ្វើម៉េចបើគ្នាស្រឡាញ់ហី ខ្ញុំអត់ គ្នាដើរចូល អត់ស្រឡាញ់ទេមិនដើរចិត្តមកដើរចិត្តខ្ញុំទេ ទៅចាក់ឈើពេក ឯង challenge សោះឯងបានអីដើរចូលមួយឈាននេះអត់ទេពណ៌ស្អីក៏ចូលចិត្តដែរឯង តែ challenge លេខពក់អាចដើរចូលដែរមិនដែរ chứបើគ្នាស្រឡាញ់ឯងទៅធ្វើម៉េច ហើយ តែឡូវអោបគ្នាទេឲ្យវាខឹងមិញរុញគេឈឺមកណា មិនដើរចិត្តខ្ញុំទៀតទេមិនប៉ាំងខ្ញុំទេប៉ាំងខ្ញុំហ่ะ ជាន់ណាជាន់ជើងទៅឲ្យមកនេះ អូអានេះសាំចុយវាឯងបងប្អូនថាឲ្យជ័យយេលេងទៅអញ្ចឹង មើលនឹងឆ្នាំម្នាក់ដែរ អាម៉ឺនលើយ៉ាប់ទៅយ៉ាប់ទៅបងប្អូនអរគ្នាអើយបើស្លាញ់គេមិនគួរណារុញធ្វើបាបគេអញ្ចឹងឯងខ្ញុំដល់ពេលអញ្ចឹងអត់ដឹងថាត្រូវណែនាំវាចូលចិត្តឆ្កែដែលគេដាក់ឈ្មោះម៉ឺនអត់ ចូលចិត្តទេអត់ចូលចិត្តទេ ជួយឡាំយ៉ាងចូលចិត្តអូឲ្យឆ្កែដាក់ឈ្មោះអើយម៉ឺនចូលចិត្តមកជួយរយជាមិនចូលចិត្តអើយឆ្កែដាក់ឈ្មោះម៉ឺនអញ្ចឹង អត់ខំឆ្កែឆ្កែលេងចរិតហើយម៉ែលេងណាប់ណាប់ លេងណាប់វិញគេលេង challenge គ្នាគេនេះ កន្លែងនេះគេហើយចាំដៀលខ្ញុំខ្ញុំឈ្មោះម៉ែ អេអីឈ្មោះម៉ាន់ឈ្មោះគេលេង challenge ឆ្កែដែរសួស្តីបងប្អូនអរគ្នាថ្ងៃនេះឲ្យឡាំយ៉ងនិងប្រូជាលេង challenge មួយគ្នាចង់ដឹងចិត្តដូចគ្នាអត់និយាយទៅអត់ឲ្យប្រូម៉ានលេងទេប្រូម៉ានមកយាងមុខរៀងអើយគេវាថារឹករឹកចឹងណាបងប្អូនអរគ្នាតើឥឡូវចាប់ដើមសួរសំណួរណាចូលចិត្តឆ្កែពណ៌អី បុកម៉ៅ អីយើចិត្តដូចគ្នាមកនេះ តាមខ្ញុំ អេនិយាយតាមគេមុនមិញ អរដល់ចាប់ដើមសួរសំណួរមួយទៀតចូលចិត្តឆ្កែបាក់សេក៏ឆ្កែខ្មែរ ចែកខ្មែរ អីយើ ឆ្កែបាត់អាច ខ្មែរទៅប្រូជាហ្មង ដឹងហ្នឹង អីប្រូម៉ាត់ទឹកមុខសាត់សាត់ហ្នឹងកើតអី ចេបុកអូ សែតទេអូចាប់ដើមសែតទេយ៉ាងតើឥឡូវឲ្យសួរមួយទៀតចូលចិត្តឆ្កែលេងច្រឹកផោស្អាតអត់ចុយ ហើយម៉ែនិយាយចឹង អីគេ ណាវណាវខ្ញុំមែន នេះណាមដៅទៅហើយថាឆ្កែលេងច្រឹកផោស្អាតទៅដៅទៅអីណាណីអានេះ មិនគេនិយាយសាច់ជាងសាច់ជាងនេះ អេគេលេង challenge ដែរហើយឆ្កែអីគេថាឆ្កែលេងច្រឹកខោស្អាតហើយឆ្កែ នឿដែរមែនឆ្កែលេងចាឡានចឹង អេដល់លេង challenge ទៀតចូលចិត្តឆ្កែដែលគេដាក់ឈ្មោះម៉ឺនអត់ ចូលចិត្តទេអត់ចូលចិត្តទេ ជួយឡាំយ៉ាងចូលចិត្ត ចិត្ត អូឲ្យឆ្កែដាក់ឈ្មោះអើយម៉ឺនចូលចិត្តមកជួយប្រូជាមិនចូលចិត្តអើយឆ្កែដាក់ឈ្មោះម៉ឺនញ៉ឹង អត់ខំឆ្កែឆ្កែលេងចរិតហើយម៉ែលេងណាប់ណាប់ លេងណាប់វិញគេលេង challenge គ្នាគេនេះ កន្លែងនេះគេហើយចាំដៀលខ្ញុំខ្ញុំឈ្មោះម៉ែ អេអីឈ្មោះម៉ានឈ្មោះគេលេង challenge ឆ្កែដែរគេនិយាយពីឆ្កែទេមិននិយាយពីមនុស្សទេយល់ ឆ្កែ ទេ ប៉ះប៉ោឈ្មោះខ្ញុំ អេប៉ះពាល់អាម៉េច ឆ្កែឈ្មោះម៉ែ នេះមានអ្នកស្រឡាញ់ឆ្កែឈ្មោះម៉ានទេណាអីយើអីយើ ស្រឡាញ់ឈ្មោះម៉ែនោះ អីឡាំយ៉ងនិយាយទៅឲ្យឲ្យតាម៉ានណាស្រឡាញ់ហ្មងទោះបីឆ្កែក៏ស្រឡាញ់ណា ពេលឆ្កែក៏ស្រឡាញ់ដែរព្រោះចិត្តថែមួយ មិនស្រឡាញ់ទេម៉ែខ្ញុំជុំសុបសតទេ ចុយមិនចា ម៉ែយកឈ្មោះខ្ញុំយកដាក់ឈ្មោះឆ្កែមិន គេលេង challenge ចេញខឹងហើយណា យឡើងខឹង ប៉ុ មែន ណ្ណឹងហើយខឹង និយាយពីឆ្កែទៅ គេលេង challenge ឈ្មោះឆ្កែបើអត់មានអីដាក់ហើយ បាទជប់ថយ ជួយចេញខឹងហើយណាប្រមាណចេញចរិតខឹងហើយណាបងប្អូនអរក្តីអើយឥឡូវទៅបាប្រមាណទៅសារប្រមាណមួយរយៈហ្នឹងលេងចរិតខុសស្អាតពេកបងប្អូនអរគ្នាគេឲ្យត្រូវគ្នាមួយឡាំយ៉ងមួយអត់ព្រមត្រូវទេ។